តោះសេចក្តីទីមេត្រីបើតាមការចិញ្ចែងផ្សាយដល់ Telegram News តតែម្ដងនេះល្ងាចថ្ងៃទី24ខែមេសាឆ្នាំ2020បានឲ្យដឹងថាបណ្ដាញសង្គម Telegram ដែលមានដើមកំណើតពីប្រទេសរុស្ស៊ីទទួលបានអ្នកប្រើប្រាស់រហូតដល់400លានអ្នកជាប្រចាំខែ បណ្ដាញសង្គម Telegram ដែលមានដើមកំណត់នៅរុស្ស៊ីពេលនេះបានបង្ហាញនៅតន្រណីថ្មីរបស់ខ្លួនហើយក្នុងនោះគឺខ្លួនទទួលបានអ្នកប្រើប្រាស់សកម្មជាប្រចាំខែ400លានអ្នកនៅទូទាំងពិភពលោកនេះបើតាមការចេញផ្សាយរបស់ Telegram News តរតែម្ដងនៅថ្ងៃសក្ដិទី24ខែមេសាឆ្នាំ2020បើតាមចំណាយកន្លងមកបានដឹងថាកម្មវិធីផ្លញសារជាអក្សររូបភាពនិងវីដេអូដ៏ពេញនិយមមួយនេះមានការកាន់ឡើងនៃចំនួនអ្នកប្រើប្រាស់ច្រើនខ្លាំងមែនទែនក្នុងមួយឆ្នាំមួយឆ្នាំដោយក្នុងនោះ Telegram អាចសម្ដែងបានអ្នកប្រើប្រាស់សកម្មជាប្រចាំខែជាង50លានអ្នកនៅឆ្នាំ2014ជាង100លានអ្នកនៅឆ្នាំ2016ជាង200លានអ្នកនៅឆ្នាំ2018និង4 រយលានអ្នកនៅចិត្តពែកគណ្ដាលឆ្នាំ2020តែម្ដងគូបញ្ជាក់ថា Telegram ត្រូវបានបដិបដាមបង្កាត់ឡើងដំបូងនិងដាក់ចេញឲ្យដំណើរការໃນឆ្នាំ2013ដោយមហាសេដ្ឋីរុស្ស៊ីលោក Pavel Durov Telegram បានធ្វើការចាប់អារម្មណ៍នឹងការណែនាំប្រាស្រ័យ ជាបន្តបន្ទាប់ពីព្រោះវាមានប្រព័ន្ធការពីសវត្តភាពតនណីកំណត់ខ្លួននឹងអាចដំណើរការលើប្រព័ន្ធប្រតិបត្តិការធម្មៗដូចជា Android, iOS, Windows Phone, Windows NT, macOS និង Linux ជាដើម